ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រី ការមើលទិសបេះដូងរស់ ទំនេតិថាបើកាលណាត់បានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈ ក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចជួបបានឡើយគឺមានតែទទួលបាននៅលៀបបរិបូរណ៍បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកនៅចន្លោះម៉ោងនេះគឺជាម៉ោងកាក់ក្របាត់ជាម៉ោងអន្តរាយធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹក ដល់ម៉ោង 2 រសៀលគឺជា ម៉ោង តេគ្មានអ្វីសោះគ្មានអ្វីសោះមានន័យថាគឺមិនបានទទួលលៀបអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចគឺជាម៉ោង 02 ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5 ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង 01 មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងៗមិនល្អឡើយគឺជាគ្រោះកាចនៅក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតបាទនៅថ្ងៃអាទិត្យនេះសូមធ្វើការបួងសួងឲ្យคล้ายជាថ្ងៃលៀងគ្រោះចង្រៃសត្រូវប្រែคล้ายជាមិត្តនិងត្រូវជាថ្ងៃនាំលៀបនឹងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរាសីឆ្នាំទាំង12ជាមួយ 30 TV Channel យើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឆ្នេះអស់មានសត្រូវហើយបើប្រាថ្នាអ្វីនោះគឺតែងបានសម្រេចនិងអនាគតបានក្លាយជាសិទ្ធិខាបដីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹក ដល់ម៉ោង 7 យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ 45 និងលេខ 66 សូមខមមិនលេខ 678 យកលៀបសម្បត្តិអុកញ៉ាលុយវ៉ាលៀននិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំជូតរិស័យលជាមជ្ឈមនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនិងមានរឿងរ៉ាវយាយីមួយចំនួនត្រូវឆ្លងកាត់ផងដូចនេះទោះធ្វើអ្វីក៏ដោយតោងតែមានការអត់ធ្មត់បន្តិចទើបមិនមានបញ្ហាមិនល្អណាមួយឈានចូលកើតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើទោះបីលោកអ្នកចេញធ្វើចំនួនទាយចិត្តឆ្ងាយមិនទាស់ខុសអ្វីទេព្រោះថាផ្លែផ្កាដែលទទួលបានក៏មានការរីកលូតលាស់ជាសន្សឹមក្រនបំពេញបំពង់ដែររីឯបញ្ហាស្ដីស្នេហាកំឡោះក្រមុំគុំដាហាពីវាលពីកាលឬប្រព្រឹត្តស្នេហាភ្លើនប្រយ័ត្នជួបរឿងសយកាត់រឿងធំគ្មាននរណាជួយស្រោចស្រង់រួចឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងផ្កាឈូក Lake nilai semenang ke lake berpaimu dan lake pas sepi. Som kemen lake meroyok seperambai yuk lip sempat apicun. Nakrung tengah ni nang pertiin sempat maha sithai min lip min jai min lojo hohe. Jempu alok ni dekat jenam celau. Jenam celau risai kepuh trodat nang tengah ni balok ni terwai komrong jam yu. Bipru tapau jiplai pekatai hoi pakwen jenek. Semrap ni perkau berborok si cundo wen tau sa dong risai ngep lang kepuh dek ni. ទោះជួនទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃហូតចូលមួយៗក្រនបំពេញបំពងផងដែរ ពណ៌នៃលេបសំណាងគឺមក ហើយពិសេសងាយការបញ្ហាប្រទាំងប្រទេសជាមួយអ្នកដទៃតាមទៀតផងក្រៅពីនេះការប្រកបការងារលោកអ្នកអាចជួបរឿងចំនួនកាត់ឡើងដូច្នេះគប្បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើគោលធ្វើថ្លង់ខ្លះទើបជាការប្រប្រៃបំផុតអ្នកប្រកបរបររកស៊ីជួញដូរទីចិត្តឆ្ងាយលៀបតូចធំច្រើនបើហ៊ូហើយពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រស្រីមានការប្រចែប្រចាំនិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើន ឆ្នាំ ថោះ តុនសាយ មាស មន្ត្រី ចិញ្ចឹម នាំលេប នាំជ័យ នាំ សុភ មង្គល ហើយ បាន ប្រាថ្នា អ្វី នោះ គឺ តែង បាន សម្រេច ជា និច្ច ម៉ោង នៃ លេប សំណាង គឺ ម៉ោង 5 ព្រឹក ដល់ ម៉ោង 6 ល្ងាច ពណ៌ នៃ លេប សំណាង គឺ ពណ៌ ស និង ខ្មៅ លេខ នៃ លេប សំណាង គឺ លេខ 1 និង លេខ 69 សូម ខមមិន លេខ 999 យក លេប សម្បត្តិ អភិជន និង លុយ ស្ដុក ស្ដំ នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះរិស័យគូត្រដាតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬចង់បណ្ដាក់ទុនរកស៊ីអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងឆ្លើយតបបពេញគ្រាន់ជាទីពេញចិត្តជានិច្ចបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញមានការទិញចូលលក់ចេញគ្រាន់រស់រវើគួរសម ហើយបើចង់ចរចារឿងតំណែងអ្វីមួយផងតែងអាចសម្រេចចប់ចុងចប់ដើមទៀតផងចំណែកបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងបើមានការចង់សំគមគ្រួសារផងក៏ជាឱកាសល្អប្រព្រឹត្តបំផុតឆ្នាំរងពស់អ្នកក្រៀកមានបារមីដែលជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលេបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលេបសំណាងគឺលេខ 19 និងលេខ 29 សូម ខមមិន លេខ 555 យក លេប សម្បត្តិ ទេវរាទ្រព្យ មាស ប្រាក់ កែវកង នៅ ក្នុង ថ្ងៃ នេះ នឹង ប្រទាន សម្បត្តិ មហាសិទ្ធិ មាន លេប មាន ជ័យ មាន លុយ ចូល ហោហៀ ចំពោះ អស់ លោក អ្នក ដែល កាត់ ឆ្នាំ រង ឆ្នាំ រង វិស័យ ថ្ងៃ នេះ ល្អ ជា មធ្យម លោក អ្នក អាច នឹង មាន លេប ផល ដុះ ដាល បាន ខ្លះ ដូច្នេះ សូម លោក អ្នក ទទួល យក ដោយ រីករាយ ចោះ ព្រោះ ថា នេះ ជា លេប ផល ស្រប តាម យីអូន ហើយ ប៉ុន្តែ ទន្ទឹម នឹង នេះ លោក អ្នក ក៏ ត្រូវ ប្រុង ប្រយ័ត្ន ក្នុង ការ ធ្វើ ចរាចរណ៍ ផង ដែរ បើ លោក អ្នក ជា អ្នក ប្រកប មុខ របរ រកស៊ី ជញ្ញ ដូរ វិញ នឹង ទទួល បាន ប្រាក់ ចំណេញ កកក ផ្គន់ បើ ជាង មុន ផង ចំពោះ បញ្ហា ស្នេហា គឺ គូ ស្នេហ៍ តែង តែ រីករាយ ជា ធម្មតា រូប គ្នា ឆ្នាំ ម្សាញ់ ពោះ នំ លៀប នំ ជ័យ នំ សុភ មង្គល ហើយ បើ ប្រាថ្នា អ្វី គឺ តែង បាន សម្រេច និងអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ម៉ោងនៃលេបសំណាងគឺម៉ោង 8 ព្រឹកដល់ ម៉ោង 10 យប់ ពណ៌នៃលេបសំណាងគឺពណ៌ប្រផេះនិងបៃតង លេខនៃលេបសំណាងគឺលេខ 20 និងលេខ 66 សូម ខមមិន លេខ 998 យក លេប សម្បត្តិអុកញ៉ា នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិ មាន លេប មាន ជ័យ មាន លុយ ចូល ហោហៀ ចំពោះ អស់ លោក អ្នក ដែល កាត់ ឆ្នាំ ម្សាញ់ ឆ្នាំម្សាញ់វិស័យថ្ងៃនេះឡើងគូត្រដាតគ្រប់ភារកិច្ចទាំងអស់ដែលលោកអ្នកត្រូវធ្វើរមែងបានសម្រេចផលគូជាទីពេញចិត្តព្រោះមានគេជួយជោគជួយចាយគ្រប់ជំហានហើយជាមួយគ្នានេះបើជាអ្នកប្រកបមុខរបររកស៊ីជញ្ញដូរវិញទោះបីជាលក់ដូរអ្វីក៏ដាច់ជាងពេលមុនដែរចំណែកបញ្ហាស្នេហាទទួលបាននៅសុភមង្គលគូជាទីពេញចិត្ត ឆ្នាំម៉មីសេតេវតាចិញ្ចឹមមានលៀបមានជ័យមាននំ នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមមីឆ្នាំមមីរិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកនឹងជួបការងាររៀបរយល្អណាស់ជាពិសេសលោកអ្នកមានការឆ្លៀសវៃក្នុងការបំពេញការងារផ្សេងផ្សេងដែលធ្វើឲ្យលោកអ្នកទទួលបានផលសម្រាប់តាមគោលដៅផង រយៈបញ្ហាគូស្នេហ៍រស់នៅជាមួយគ្នាប្រកបដោយភាពអមល្ហែមឆ្នាំមួយ សូមខមមិនលេខ 168 យកលៀបសម្បត្តិសម្ពលលួងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំមមែឆ្នាំមមែរិស័យថ្ងៃនេះឡើងខ្ពស់គ្រប់កិច្ចការទាំងអស់ដែលលោកអ្នកព្យាយាមធ្វើសុទ្ធតែនាំនៅអត្ថប្រយោជន៍ធំទូលំទូលាយគូចទីបញ្ចិតហើយបើជាអ្នករីចការវិញនោះក៏អាចនឹងត្រូវបានផ្លាស់ប្ដូរមុខនីតិថ្មីហើយល្អផងដែរ បាទជាអ្នកប្រកបមុខរបររកស៊ីជញ្ជូវវិញទោះបីចេញទៅជួយនៅទីណាក្តីមិនថាចិត្តឬឆ្ងាយឡើយក៏តែងបានផលកម្រៃកក់កបជាទីពេញចិត្តដែរចំណាយបញ្ហាស្នេហាមានស្ថានភាពល្អប្រពៃឆ្នាំវុកស្វាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានកំណត់ផ្លូវថ្លាហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដុំមកនៅលេខសម្ដែងគឺមក 7 និងលេខ 84 សូមខមមិនលេខ 7 ឆ្នាំរកាមនមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលេខសម្ដែងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលេខសម្ដែងគឺពណ៌ស និងផ្កាឈូកលេខនៃលេខ 25 គឺលេខ 27 សូមខមមិនលេខ 888 យកលៀបសម្បត្តិអភិជន ក្នុងថ្ងៃនេះការប្រកបការងារអ្វីឃើញថាតែសម្រាប់ជោគជ័យនឹងអាចទំលុះទំលាយចាប់ចងចាប់ដើមទៀតផងលោកអ្នកអាចសម្រុកការងារទុច្ចធំបានយ៉ាងពេញទីពីព្រោះឈានដល់ខែក្រោយនេះផលល្អៗនឹងចាំហុចឲ្យមកវិញជានិច្ចចំពោះលោកអ្នកដែលប្រកបមុខរបររកស៊ីជញ្ជូវមិនថាជួយទីចិត្តឆ្ងាយគឺតែងហុចផលកម្រៃគ្រាន់ហូរចូលតក់តក់សម្រាប់ចិញ្ចឹមឆ្នាំថ្មីអញ្ចឹងដែរការធ្វើដំណើរទីចិត្តឆ្ងាយជួបភាពសក្ដុមទាំងពេលទៅនឹងត្រឡប់មកវិញរយៈសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពុះម៉ាយមេម៉ាយក្ដីបើចង់រៀបចំសំគមគ្រួសារក៏ជាពេលវេលាល្អប្រពៃណាស់ផងឆ្នាំចោលសំណត់នំលៀបជួបតែរឿងល្អៗក្នុងជីវិតមានលៀបសំណាង នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំចរ ឆ្នាំចររិស័យខ្ពស់ត្រដែតដោយសារថ្ងៃនេះជាអ៊ុនឡើងខ្ពស់ដូចនេះ បាទអ្នកប្រកបមុខរបររកស៊ីជញ្ជូវមិនថាជួយទីចិត្តឆ្ងាយឬក៏នៅក្នុងខេត្តឆ្ងាយក៏អាចនឹងទទួលបានផលសម្រាប់តាមគោលដៅផង Ba lục nẹt trong băng pet đôi ca chơi bạc cá rư đã bỏ vay mối pì nẹt được thấy kê tai anh nứt số ao đôi bầm nón môi trường luôn phồng. Cà rùn nới miên phèp sực đóm nâng cầm bông cát cà vi cung thật chẹt chôm lo bập bay nè. Xâm nhập nẹt bạc cọp một bò được xì chun tô với miên ca tên chơi lụa trên con bá hai pì xé ba miên bạc bò thay phóng lo bập bay nè. Cát vừa đầm na ti chết ngã chụp sực đây sọc xem sáng đời sọc mũi đòn ria sầm pon na ha cầm lo cầm mồm. ឬពោះម៉ាយមេម៉ៃក្តីបើមានចំនួនវិវាទហើយចង់ធ្វើការដោះស្រាយក៏ជាឱកាសល្អបំផុតពីព្រោះមិនត្រឹមឆាប់ត្រូវរើគ្នាទេលោកអ្នកអាចបាយមកអាមលហាមទៀតផងឆ្នាំកូលជ្រូកនោមលៀបនោមជ័យនោមសភៈមង្គលបាប្រថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានយល់ស័ក្តិកំពុងខ្ពស់មកនៃលៀបសំណាងគឺមង 5 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលៀបសំណាងគឺលេខ 44 សូម comment លេខ 168 យកលៀបសបត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំកុលឆ្នាំកុលរិស័យគួរត្រដាច់នៅថ្ងៃនេះដួងរិស័យឡើងខ្ពស់ដូចនេះលោកអ្នកអាចសម្រុកការងារបានពេញទីហើយពីព្រោះផលល្អៗកំពុងរងចាំជានិច្ច ការប្រកបការងារសពបែបយ៉ាងបើទោះបីជួបការលំបាកលំបិននឹងត្រូវការពេលវេលាក្តីតែលោកអ្នកក៏អាចទទួលលទ្ធផលត្រឡប់មកវិញគួរជាទីពេញចិត្តផងចំណែកអ្នកប្រកបរបររកស៊ីជិញដូវវិញបើលោកអ្នកចង់បើករបរថ្មីឬផ្លាស់ប្ដូរទីកន្លែងរកស៊ីជិញដូវតែងផ្ដោតផលល្អមកវិញក៏ប្រសើរដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបើមានណាត់គូស្នេហ៍ឬសារសងអ្វីមួយលោកអ្នកតែមានភាពអមល្ហែមនិងស្រស់ស្រាយប្រពៃ បាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងត្រប់ធនយុស័ក្តិនិងពោពេញទៅដោយសុភមង្គលជារៀងរហូត សូមធ្វើការខមមិនសាធុកសាធុកចំនួន3ដងនិងធ្វើការแชร์ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទ 30 TV ក៏សូមអរគុណសូមជម្រាបលា